អរុនសុស្ដីវត្តសុខសីអំអិនបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិលមកជួបលោកអ្នកនាងមិត្តអ្នកស្ដាប់ជាថ្មីទៀតហើយនៅពេលនេះតាមរយៈកម្មវិធីផ្សាយពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកលំដាប់តទៅនេះនាងខ្ញុំវត្តីកញ្ញាសោម៉ាអ្នកស្រីមឿនតុងនិងសហការីយើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃអង្គារទី13ខែមិថុនាគ្រិស្តសករាជ2761 ក្រុមអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅព្រឹកព្រលឹមថ្ងៃអង្គារនេះរួមមានអំពីសកម្មជនបរិស្ថានថាសមត្ថកិច្ចគម្រាមកំហែងខណៈចូលតវ៉ាប្រឆាំងការបំផ្សិតលោកកឹមសខាថាការបោះឆ្នោតឆ្នាំ2018គួរតែប្រកួតគ្នាដោយគោលការណ៍នយោបាយជាជាងការគម្រាម អ្នកខ្លាំមើលបារម្ភអំពីសម្លឹកឆ្នោតមិនបានការមានចំនួនច្រើនរួមជាមួយនឹងដំណឹងសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ នៅព្រឹកព្រលឹមថ្ងៃអង្គារនេះដែរយើងខ្ញុំនឹងមានបទពិភាក្សាថ្មីមួយទៀតផ្ដោតលើសេចក្តីសន្និដ្ឋានមួយដែលថាការគម្រាមកំហែងរបស់ហ៊ុនសែនចំពោះប្រជាពលរដ្ឋខ្មែរដែលថាមានសង្គ្រាមនោះគឺជាកត្តាសំខាន់មួយដែលជួយឲ្យគណៈបកប្រជាជនកម្ពុជាឈ្នះការបោះឆ្នោតត្រង់ប្រឹក្សាគុំសង្កាត់នៅថ្ងៃទី4ខែមិថុនាឆ្នាំ2017 លោកបណ្ឌិតឌីការ៉េតអនុប្រធានគណៈកម្មាធិការព្រំដែនកម្ពុជានៅប្រទេសបារាំងបំភ្លឺពីស្ដារអំពីសក្តីអះអាងបែបនេះនឹងផ្ដល់ព័ត៌មានសំខាន់ៗមួយចំនួនទៀតដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធី CMN នៅព្រឹកព្រលឹមថ្ងៃអង្គារនេះទៅតាមលំដាប់ដោយមេត្រី ជាការចាប់ដល់នៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុស៊ីម៉ាននៅព្រឹកព្រលឹមថ្ងៃអង្គារនេះនាងខ្ញុំសោមាសូមជូនខំផ្សាយពិស្ដាទៅតាមលំដាប់ដូចតទៅសកម្មជនបរិស្ថានម្នាក់អះអាងថាខ្លួនត្រូវសមត្ថកិច្ចតាមគម្រាមកំហែងក្រោយពីរូបគេលួចចូលរួមជាមួយនឹងពលរដ្ឋនៅស្រុកស្អាងខេត្តកណ្ដាលដើម្បីតវ៉ាប្រឆាំងនឹងការបូមខ្សាច់ពីបាតទន្លេកាលពីថ្ងៃអាទិត្យកន្លងទៅប្រជាពលរដ្ឋប្រមាណ 200 នាក់នៅស្រុកស្អាងខេត្តកណ្ដាលកាលពីថ្ងៃទី11ខែមិថុនាឆ្នាំ2017បានប្រមូលផ្ដុំគ្នាតវ៉ាទាមទារឲ្យក្រុមហ៊ុនមួយបញ្ឈប់សកម្មភាពបូមខ្សាច់ដោយថាបានធ្វើឲ្យបាក់ច្រាំងទន្លេនៅក្រៅផ្ទះរបស់ពួកគេដែលការតវ៉ាក៏មានសកម្មជនបរិស្ថានមេដាធម្មជាតិចូលរួមផងដែរសកម្មជនបរិស្ថាននៃអង្គការចលនាមេដាធម្មជាតិលោកធនរដ្ឋាដែលចូលរួមនៅក្នុងការតវ៉ានោះ បានឲ្យដឹងថាប៉ូលីសមូលដ្ឋាននិងប៉ូលីសខេត្តប្រមាណ20នាក់បានមកសាកសួរអត្តសញ្ញាណរបស់លោកតាំងពីយប់ថ្ងៃទី11ខែមិថុនានិងបន្តរហូតដល់ព្រឹកថ្ងៃទី12ខែមិថុនាដោយលោកចាត់ទុកថាការសួររកអត្តសញ្ញាណបាននេះគឺជាការគម្រាមកំហែងមកលើរូបលោក អធិការស្រុកស្អាងលោកសេងសុជាតមានប្រសាសន៍ថាសមត្ថកិច្ចមិនបានគម្រាមកំហែងដល់យុវជនបរិស្ថានមួយរូបនោះទេដោយលោកថាការដែលសមត្ថកិច្ចចុះទៅច្រានដងនោះគឺដើម្បីការពារសុវត្ថិភាពនិងសម្រួលកុំឲ្យកើតមានហិង្សាតែប៉ុណ្ណោះ ចំពោះការសួររកអត្តសញ្ញាណប័ណ្ណវិញគឺថាសមត្ថកិច្ចពិតជាសួររកមែនប៉ុន្តែมันមានចេតនាគម្រាមកំហែងអ្វីនោះឡើយទោះយ៉ាងណានៅថ្ងៃទី12ខែមិថុនាឆ្នាំ2017ប្រជាពលរដ្ឋបានផ្អាកការតវ៉ារបស់ខ្លួនដោយមកជួបជុំគ្នានៅផ្ទះអ្នកភូមិដែលយុវជនធនរដ្ឋាស្នាក់នៅនិងនាំគ្នាជូនយុវជនរូបនោះដល់ទីស្នាក់ការរបស់ការិយាល័យឧត្តមសងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅថ្ងៃទី12ខែមិថុនាឆ្នាំ2017 វិទ្យុស៊ីម៉ាន់ជាសម្លេងជនរងគ្រោះប្រធានគណៈបក្សសង្គ្រោះជាតិបានថ្លែងថាការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ខាងមុខលោកចង់ឲ្យមានការប្រកួតប្រជែងជាមួយគ្នាដោយគ្មានការគម្រាមកំហែងពីគណៈបកនយោបាយណាមួយនិងថាគួរតែប្រកួតប្រជែងគ្នាពីគោលនយោបាយវិញម្ដង ប្រធានគណៈបកប្រជាជនលោកកឹមសខាកាលពីព្រឹកថ្ងៃទី12ខែមិថុនាបានថ្លែងមិនចំឈ្មោះតែហាក់ដូចជាសម្ដៅទៅដល់គណៈបកប្រជាជនកម្ពុជាថាបើគណៈបកនេះចង់រក្សាសម្លេងឆ្នោតរបស់ខ្លួននោះគួរកុំឲ្យលោកហ៊ុនសែនប្រើសារគំរាមនៅក្នុងពេលឃោសនាបោះឆ្នោតឆ្នាំ2018ខាងមុខដូចជាការឃោសនាឆ្នាំ2017នេះ ក្នុងពេលចូលអគុណដល់អ្នកគ្រប់គ្រងលោកបានថ្លែងថាគួរតែប្រកួតដោយប្រើសារនយោបាយវិញព្រោះថាការឃោសនាដោយសារគម្រាមកំហែងនាពេលបច្ចុប្បន្ននេះវាហាក់ដូចជាលែងមានប្រសិទ្ធភាពទៀតហើយលោកបានបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិ
បានឆ្នះមេឃុំនិងចៅសង្កាត់ចិត្ត៥០០និងចំនួនក្រុមប្រឹក្សាចិត្ត៥០០ក្នុងនោះការបោះឆ្នោតឆ្នាំ2017ដែលស្ទើរនឹងជិតពាក់កណ្ដាលនៃសមាជិកក្រុមប្រឹក្សាគុំសង្កាត់ទូទាំងប្រទេសដែលចំនួននេះគឺកើនឡើងយ៉ាងច្រើនបើធៀបនឹងឆ្នាំ2007 យើងសូមប្រគួតគ្នាប្រគួតលើគោលនយោបាយដើម្បីកាត់ពីអនាគតរបស់ប្រទេសជាតិនិងប្រជារដ្ឋខ្មែរដាក់ជូនប្រជារដ្ឋជាអ្នកសម្រេចបោះឆ្នោតអន្តរជាតិឆ្នាំមកជាមើលដោយតំបន់ខ្លះនៃគណៈបកសំភារជាតិឡើងខ្លាំងនេះហើយគម្រាមគម្រាមមានគម្រាមបានណាក្នុងធំជាមរៀបណាដល់ក្រជាអ្នកជនបទនៅសៀមរាបមានកោវត្តមួយចំនួនឡើងនៅក្រទៀតឃើញទេអ្នកណាក៏ទៅជាលៀសទៅធ្វើការកូនចៅចេញទៅសុខខែអស់អត់ការធ្វើទៅបាត់អស់ច្រើ
แนวโน้มปีกันอับปะประชาชนกัมพูชาลกซัวยารามีประสาทากาพลายระบบลกกรรมสกขานี้คือจิกาพลายอรุณปีมดตายปนอนังกาบ่มบัดเพียบเย็นขมาระบบครุ่นจุโปกาบอชนาชันปีปอนอับปรัมปีโลกบรรทันทางกาพลายปีสังเครียมระบบหลุดอยู่ระบบมันไตรคือมันแมนจิกากรมเรียมกรมไฮนูเตวิกรอนแต่จิการบลกปีประวัติศาสตร์ดับเบิลเอาประชาชนปวดดังตายปนอ ก่อนยี่ก็ไปคุยกันเอาละเปิลกรมสกัดยี่วันนู้นแต่มันมีการตัวคอนเทิร์ตก่อนยี่ได้แต่บ้านยี่โอเคการก็ชาวเรื่องนี้นั่งเป็นอนาคตเรื่องของมันแต่พอเล็กก็ตัวที่จะชวนก็บ้านเจ็บสติร้อยแล้วบ้านเจ็บสติร้อยดิ่งกาวมาอับเย็นเตะเชิงเลยเชิงชามกลายนั่งก็เพื่อทำมันจะก็ยี่พิซซ่าได้ทำไปตั้งเอาไว้กับอินขมาระบบก่อนเตะ นักนอมลองเปิลโคสนาบอชนาทคมสังกัดชนำปีปอนด์ปรัมปีประเทศกันอับปะประชาชนกัมพูชีโลคอนเซนจีนยกย้อยแตงแต่คลายของปีลาตะพอลในสังเกตเรียมเลอกัมพูชีประสันบาลกันอับปะประชาชนกัมพูชีเหมือนบานดักนอมประเทศมันต่อติดซาตราจ้าวิเชียร์สันติโยมายโลกโซจันท้าบานมีประสาท้าฉลองตามระยะกาบอชนาทชนำปีปอนด์ปรัมปีรุ่ยมอกไอเป็นเจียบานท้ากาเลือกลางปีสังเกตเรียมลอยโลคอนเซนวิมันมีประสิทธิภาพ มันเลยชีวิตเต้การเดินกับใครเหมือนเรื่องเงินประสบเหตุสมบูรณ์แต่จิตใจคือแต่เลยปวดแต่มีใบชนะแต่ตัวการช่วงการสังเครียมช่วงการเลยตกเสาไอเมียใจจะกล่าวเนาะธรรมดาสำหรับผู้ชนยิ่งนอนกราวสำหรับเป็นมนุษย์ใจกระด้างมันเป็นชนการเดินแบบนี้คือเป็นอัตโนมัติการเดินนั่นเองมาเช้าชั่งน้ำที่ควันแบบใบเคยเนี่ยเหมือนการเดินกับใครแม้จะเงาปากกันมาถอยอาสนะบ้านจีนไทยปีไอชั่งน้ำแบบเป็นเตอร์นี่มันก่อนจะเกิดแต่แม้หลักฝ่ายชาวต่างดาว บาตามโลกโซจันทาชีเจียงกาทลายกลุ่มเรียงปีสังเครียมโนกระนาปะประชาชนกลุ่มตุเจียกัวแต่เลือกยกปัญหาในการปุจเจียกลุ่มปงจูประเทียทอมทอมจำนวนใบหมอกโฆษณาวิ่งก็นโยบายจำนวนใบโนมีโดยเจียกาการตุ่มรงประกอบอยู่ในทวารสังคมกาการตุ่มรงวิสัยสถาปิบาลการเลือกกลุ่มพวกผลิตกรรมหนังตีซ่ากสิกรรมโนโลกทาวิปจิอาเจตีเนี่ยคอนโทรลปีประชาชนมัน ซีเอ็มเอ็นที่องค์การสารปอดมีนไอกรีกกรมเนี่ยคลองเมืองกาบอชนาทบ้านสำนักในบารอมระบบปวดเกิดไอทาสันหลักชนาทมันเมียนจุ่มนวลจราหนังสนาโกจุบบอรอบสันหลักชนาทลางไว้ในตามคมสังกัดได้เมียนเพียบมันปลอกระดิในครองสันนิษฐานปอดมีนมวยในบรรทุกสถานกาบอชนาทอิทธิพลเป่งการปิดไงจามตีดับปีแค่ไม่ต้องนานชนาทปีปอนดับปรำปีอยู่ประเทศบาลองกาคอมเฟรนโลกุลปัญญามีประสาทหาบรรดาองกาสังคมซีเวลเมียนกระไดปรุยบารอมมันต่อไปรอ เคยทาสลักชนาทมันบานกาจำนวนจราเจียงมวยกับเบี้ยปรำไปเพียร้อยนังคาโกจบบ่กลัวแต่รอบสลักชนาทลางเว้งตามคมสังกัดอย่างอ้อได้เมียนเพียบปรกเพียบปรกเกิดขึ้นอีกครั้งยืนรบเคยทาสลักชนาทมันบานกามวยเจ็บปมใบเพียร้อยสลักชนาทมันบานกาจังไงบานจะยืนสนาในทางปฏิบัติการยืนสนาทาเอาโกจบบ่เตยแต่นอกปลายเหมือนดังจังอ้อได้สนับปั่นโยบายเจ็บดัง ได้ที่เราเคยทาลัตพอลหลงเอียงในกระดาษมอบานสำหรับสลักชนาวทั้งสำหรับชนาวนั้นมีเคลียร์ได้ทาสลักชนาวมันมันการนั้นมีชราอื่นจังหวัดบาง
ແລະនាងពីកោជបលោកហងពធាបានឲ្យដឹងថាបច្ចុប្បន្នកោជបកំពុងរកសន្លឹកឆ្នោតឡើងវិញនៅតាមឃុំសង្កាត់ដែលមានបញ្ហាទាំងនោះលោកមានប្រសាសន៍ថាបន្ទាប់ពីបិទផ្សាយលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នរួចមកកោជបបានទទួលដោះស្រាយបណ្ដឹងសម្រាប់សន្លឹកឆ្នោតឡើងវិញចំនួន36បណ្ដឹងនិងថាបណ្ដឹងឡើងមកដល់កោជបមានចំនួន16បណ្ដឹង ក្នុងរបស់ឆ្នោតរបស់សំអាចារ្យបងក៏ទទួលបានទីតាំងបន្តបន្ទាប់ហ្នឹងបាទក្នុងនោះចង់ជំរាបដែរថាទីតាំងពាក់ព័ន្ធនឹងការរកស្លឹកឆ្នោតនេះគឺ36បណ្ដឹងតាមរាជធានីខេត្តមួយចំនួនហើយនឹងឥឡូវបណ្ដឹងឡើងមកកោជបសូមឲ្យរកឡើងវិញនេះមាន16បណ្ដឹងពាក់ព័ន្ធនឹងទី3ខេត្តហ្នឹងបាទអញ្ចឹងថ្ងៃនេះកោជបបានចាប់ដើមចិត្តតែទី1នៃការចាប់ដើមរកស្លឹកឆ្នោត នាយកប្រតិបត្តិអង្គការនិច្ចលោកសំគុណធីមីបានថ្លែងតបសរសើរស្ថាប័នកោជបថាបានអំពេញតួនាទីរបស់ខ្លួនបើកចំហឲ្យមានដំណាភាពនិងទទួលយកការរិះគន់ពីភាគីពាក់ព័ន្ធជាងអាណត្តិមុនៗដោយជាការរកសញ្ញាឆ្នោតការដោះស្រាយបណ្ដឹងពីគណៈបកនយោបាយការផ្សព្វផ្សាយពីលទ្ធផលបោះឆ្នោតបឋមនិងការបង្ហាញឯកសារត្រួតត្រងដល់ពីសូនពីរជាដើម ក្រុមហ៊ុនបានធ្វើឲ្យនឹងឥឡូវនេះស្ថាប័នធម្មនុញ្ញអាចដូចស្ថាប័នមុននេះហើយតែធ្វើឲ្យចំនួនផលវាជាអត្តពលបដាចំនួនអ្នកបោះឆ្នោតធ្វើដែរនឹងរហូតដល់90ជិត90%ដល់80%ទៀតហើយក្រុមហ៊ុនបានប្រកាសថ្មីហ្នឹងជួយឲ្យឃើញមានតម្លាភាពច្រើនជាងយើឃើញហ្នឹងក្រុមហ៊ុនមុនដល់ការបង្ហោះដល់មួយសូនពីរដាក់វេបសាយអីទេលើកនេះដាក់ទាំងអស់យើងឃើញតែគាត់មានតម្លាភាពច្រើនជាងមុនបើយើងប្រៀបធៀបទៅ កោជបមុនតបកាសឲ្យមិនប្រកាសឲ្យដឹងផងតបកាសឲ្យយល់របងចោលផងតបកាសឲ្យយល់របងចោលផងអាមានជាងកែតម្រូវកែអីទេលោកសំគុនធីមីបានលើកឡើងថាកោជបថ្មីនេះគឺជាស្ថាប័នធម្មនុញ្ញដែលអាចសម្រេចកិច្ចការបោះឆ្នោតធំៗនៅខ្លួនឯងមិនដោយកោជបមុនទេប៉ុន្តែលោកថាកោជបគួរតែបន្តបណ្ដាលមន្ត្រីការិយាល័យបោះឆ្នោតរបស់ខ្លួនព្រោះអ្នកខ្លះមានសមត្ថភាពទៀតដោយបានសាងកំហុសឆ្គងនៅក្នុងការកត់ត្រានិងចម្លងទិន្នន័យបោះឆ្នោត សូមជម្រាបដែរថាការបិទថ្ងៃច័ន្ទទី12កោជបបានរកសញ្ញាឆ្នោតឡើងវិញតាមការិយាល័យបោះឆ្នោតចំនួន23នៅក្នុងឃុំដងស្រុករមៀហែកខេត្តស្វាយរៀងបាទតាមសេចក្តីប្រកាសមានបណ្ដឹងសម្រាប់សញ្ញាឆ្នោតឡើងវិញចំនួន23ក្នុងនោះបណ្ដឹងដល់8ជារបស់គណៈបកប្រជាជនកម្ពុជានិងបណ្ដឹងដល់ទៀតជារបស់គណៈបកសង្គ្រោះជាតិចូលលោកអ្នកនាងមិនអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅប្រើប្រលឹមថ្ងៃអង្គារនេះដែលរីកាជូនដល់
លោកអ្នកនាងមនៈស្ដាប់ជាទីមេត្រីវត្តុស៊ីមអិននៅមានសេចក្តីរាយការណ៍សំខាន់មួយទៀតសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បន្តដោយមេត្រីលោកអ្នកនាងមនៈស្ដាប់ជាទីមេត្រីនៅទីប្រចាំថ្ងៃអង្គការនៃវត្តុស៊ីមអិនដែលមានវាគ្មិនកិត្តិយសលោកបណ្ឌិតឌីការ៉េតអនុប្រធាននៃគណៈកម្មាធិការព្រំដែនកម្ពុជាតែងតែវិលមក ជួបលោកអ្នកស្ដាប់តាមកំណត់ថ្ងៃនេះលោកវិលមកជូននៅបទវិភាកសំខាន់មួយទាក់ទងទៅនឹងលទ្ធផលជាបណ្ដោះអាសន្ននៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅកម្ពុជាកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2017ជាដំបូងខ្ញុំនឹងសូមជម្រាបសួរលោកបណ្ឌិតឌីការ៉េតពីរដ្ឋាភិបាលវ៉ាស៊ីនតោនឌីស៊ីទៅទីក្រុងប៉ារីសប្រទេសបារាំងជម្រាបសួរលោក អរគុណលោកឥឡូវនេះតើលោកអាចពន្យល់លោកអ្នកស្ដាប់ថាតើការតាមដានអង្កេតរបស់លោកពីក្រៅប្រទេសទៅមើលលទ្ធផលនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលជាលទ្ធផលបណ្ដោះអាសន្ននោះលោកយល់ឃើញយ៉ាងម៉េចដែរសូមអញ្ជើញលោកចាស់ ជាជនកម្ពុជានឹងឈ្នះបងប្អូនហើយអីបានជាគណៈបក្សសង្គ្រោះជាតិចាញ់ដល់ថ្នាក់ហ្នឹងគឺថាយើងដឹង
ខ្ញុំបាទខុសថាបោះឆ្នោតណាដើម្បីយកជាជំនះនោះគឺគាត់
ก็ได้ถ้าอยู่คลายคลับพลังเป็นหรือภาวนาก็ได้แต่ถ้าอยู่คลายคลับพลังเป็นก็จะอยู่
ខ្ញុំសូមមានសំណួរជាសរុបថាខាងសហគមន៍អន្តរជាតិ៣ស្ថាប័នអង្គការសំខាន់ៗហ្នឹងលោកបានទៅធ្វើការអង្កេតតាមមើលព្រឹត្តិការណ៍បោះឆ្នោតនៅថ្ងៃទី៤ខែមិថុនាកន្លងមកហ្នឹងគាត់បានធ្វើសន្និសីទកសែតរួមគ្នាហើយប្រកាសថាការបោះឆ្នោតហ្នឹងគឺត្រឹមត្រូវតើលោកយល់យ៉ាងម៉េចដែរចា៎ ហើយនៅពីក្រៅបានសហគមន៍អន្តរជាតិ៣ស្ថាប័នតំណាងធំៗនឹងឃើញនិយាយអញ្ចឹងលោក ក្លាសថាគណៈបកសង្គ្រោះជាតិនឹងគឺប្រកាសថាខ្លួនឈ្នះឆ្នោតភ្លាមៗនៅថ្ងៃទី 1 ហ្នឹងណាតើចំណុចដែលគណៈបកសង្គ្រោះជាតិរហ័សប្រកាសនឹងតើជាចំណុចខ្សោយឬក៏ត្រូវធ្វើការកែលម្អយ៉ាងម៉េចសម្រាប់ការបោះឆ្នោតឆ្នាំ 2018 អានឹងជាទម្លាប់មួយដែលកើតមានក្នុងខ្មែរ
ជាពិសេសតំបន់ជនបទហ្នឹងគឺត្រូវបានរាប់ដោយដៃដោយកោជបអះអាងថាតំបន់ខ្លះហ្នឹងគឺអ៊ីនធឺណិតមានបញ្ហារឿងភ្លើងអ៊ីនធឺណិតអីចឹងចាយការរាប់ដោយដៃហ្នឹងមានតំបន់ខ្លះមានការរារាំងមិនអោយប្រជាពលរដ្ឋហ្នឹងចូលទៅមើលមិនអោយអ្នកអង្គការចូលទៅមើលទៅទៀតហើយតើចំណុចនេះលោកសង្ឃឹមយ៉ាងម៉េចដែរទៅឆ្នាំ 2018 ការសំលឹកគ្នាការទិញមនុស្សដែលទៅវិញការទេអត់មានទេបើថាជាមានហើយ
ខ្ញុំសូមថ្លែងអំណរគុណដែលជ្រៀតជ្រែកចំពោះលោកបណ្ឌិតឌីការ៉េតអនុប្រធាននៃគណៈកម្មាធិការព្រំដែនកម្ពុជាមានទីស្នាក់ការកណ្ដាលរងបរិប្រទេសបារាំងនៅបានផ្ដល់បទវិភាគពុស្ដារជាក់ស្ដែងទៅនឹងលទ្ធផលជាដំបូងម្ដងអសន្និកៈរបស់ឆ្នាំក្រុមប្រឹក្សាគុំសង្កាត់នៅកម្ពុជាចា៎សូមអរគុណច្រើនហើយជម្រាបលោកអ្នកស្ដាប់ដែលថាលទ្ធផលជាផ្លូវការគួរជាបោះគ្រូនឹងប្រកាសនៅថ្ងៃទី23ខែមិថុនាឆ្នាំ2017
លោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះនាងខ្ញុំវត្តីនិងសហការីរបស់យើងខ្ញុំសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកសូមឲ្យជួយតាមថែរក្សាលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់សូមឲ្យប្រកបតែសេចក្តីសុខយើងខ្ញុំអរគុណនិងសូមជម្រាបលា